ព្រះមហាក្សត្រចេញព្រះរាជក្រឹត្យផ្ដល់គោរមងារកិត្តិយសនៃរាជបណ្ឌិតសភាកម្ពុជាជូនអេដាមគុណគីមជាកតិសង្ឃៈបណ្ឌិតធានមទូលទោះអនឡាញលំបងគីនៅកម្ពុជាព្រះករណាព្រះបាទសម្ដេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាបានចេញព្រះរាជក្រឹត្យផ្ដល់គោរមងារកិត្តិយសនៃរាជបណ្ឌិតសភាកម្ពុជាជូនអេដាមគុណគីមជាកតិសង្ឃៈបណ្ឌិតនេះបតាមព្រះរាជក្រឹត្យដែលបណ្ដាញព័ត៌មានធីនអឹមទទួលបាននៅព្រឹកថ្ងៃទី4ខែវិច្ឆិកាឆ្នាំ2022នេះសូមបញ្ជាក់ថាបច្ចុប្បន្ននេះអេដាមគុណគីមជាមន្ត្រីជាន់ខ្ពស់របស់រាជរដ្ឋាភិបាលមានឋានៈជាទេសរដ្ឋមន្ត្រីទទួលបន្ទុកបេសកកម្មពិសេសនិងមានតួនាទីជាអនុប្រធានទី1គណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយនិងជាអនុប្រធាននិងជាអគ្គលេខាធិការសមាគមអតីតយុទ្ធជនកម្ពុជាផងដែរក្នុងតួនាទីជាសេនាធិការរបស់សម្ដេចតេជោហ៊ុនសែនលើការងារគ្រប់គ្រងគ្រោះមហន្តរាយនិងជាប្រតិបត្តិការលើសមរភូមិគ្រោះមហន្តរាយឯកឧត្តមទេសរដ្ឋមន្ត្រីគុណគីមតែងបានយកចិត្តទុកដាក់ពោះលើការងារគ្រោះមហន្តរាយហើយតែងបានចុះដោះស្រាយរាល់ការលំបាករបស់ប្រជាពលរដ្ឋនៅតាមតំបន់ជួបគ្រោះមហន្តរាយនានាឯកឧត្តមត្រូវបានគេមើលឃើញថាជាមន្ត្រីដែលធ្វើសកម្មភាពសកម្មប្រកបដោយការទទួលខុសត្រូវខ្ពស់លើតួនាទីដែលរាជរដ្ឋាភិបាលបានប្រគល់ជូនសិប្បកម្មសាប៊ូសេដ្ឋីធីមានផលិតសាប៊ូបោកក្អៅសាប៊ូលាងចានសាប៊ូជូតអិតដោះបង្គន់សាប៊ូបោកក្អៅម្សៅនិងទឹកក្រអូបដែលមានគុណភាពល្អនិងតម្លៃសមរម្យគាំទ្រផលិតផលខ្មែរជួយឲ្យប្រជាពលរដ្ឋមានការងារធ្វើ Facebook Page កូនខ្មែរសាប៊ូខ្មែរ